ចាសសួស្តីបងប្អូនទាំងអស់គ្នាកញ្ញាទេពបុព្រឹកនិងលោកជីឌីវីតនាំគ្នាធ្វើបុណ្យកឋិនទានមិនតាន់ចាប់ស្រូតមូលផងបែរត្រូវគេរិះគន់រឿងមួយនេះចាតើរិះគន់រឿងអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាតារាចម្រៀងគូស្នេហ៍គឺកញ្ញាទេពបុព្រឹកនិងលោកជីឌីវីតបានរួមគ្នារៀបចំផ្ដើមកឋិនទានដង្ហែចំពោះទៅកាន់វត្តសុវណ្ណគង្គានៅក្នុងថ្ងៃចេញវស្សាតែម្ដងដោយនៅក្នុងនោះអ្នកទាំងពីរបានធ្វើការឡាយនិងប្រកាសហៅភ្ញៀវនិងពុទ្ធបរិស័ទជិតឆ្ងាយមកចូលរួមផងដែរយ៉ាងណាមិញក្រោយពីកញ្ញាទេពបុព្រឹកបានបង្ហោះរូបភាពបង្ហាញសកម្មភាពខ្លួនដង្ហែកឋិនទានក៏មានអ្នកលេងបណ្ដាញ Facebook ម្នាក់បានបញ្ចេញមតិថាស្លៀកពាក់សមសួនណាស់តែកុំមើលសក់ក្បាលអីក្រោយពីទទួលបាននៅការរិះគន់នេះកញ្ញាទេពបុព្រឹកបានធ្វើការឆ្លើយតបថាហើយអ្វីបានជាគេរើសអើងមនុស្សសក់ពោម្លេះពួកខ្ញុំសក់ពោមែនតែពួកខ្ញុំមានចិត្តចង់ធ្វើបុណ្យធ្វើបុណ្យនៅលើចិត្តគឺមិនមែននៅលើសក់ទេសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពួកខ្ញុំមិនបានទៅសំដែងឯណាហើយអ្វីចាកញ្ញាទេពបុព្រឹកគាត់ឆ្លើយតបភ្លាមៗបន្ទាប់ពីទទួលនូវការរិះគន់បែបនេះចាហើយតារាទាំងពីរឌូនេះគាត់មានសទ្ធាជ្រះថ្លាមែនទែនបានដង្ហែកឋិនទានហើយបានចែកជាអំណោយបន្តិចបន្តួចជូនដល់លោកតាលោកយាយក៏ដូចជាក្មេងៗដែលនៅទីនោះផងដែរហើយយើងមើលឃើញថាមានបងប្អូនក៏ដូចជាលោកយាយលោកតាជាច្រើនចាបានចូលរួមដង្ហែជាមួយនឹងកញ្ញាផងដែរចាមើលទៅពិតជាអធិកធមសប្បាយមែនទែនចាហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា